វាមកជាឲ្យតកតោបើអ្នកចេញពីជំរំនៅពាក់កណ្ដាលការវះកាត់ហេតុនេះបានជាគេព្រមទទួលតែសិស្សណាដែលព្រមសន្យាថានៅឲ្យគ្រប់10ថ្ងៃពេញបរិបូរណ៍នេះជាការងារប្រកបប្រជាការងារប្រណិតអ្នកមិនអាចលេងជាលបែងទេហេតុនេះត្រូវតាំងអធិដ្ឋានយ៉ាងមាំពីពេលនេះតទៅថាទុកឲ្យសភាវធម៌អ្វីទាំងអស់កើតឡើងចុះទុកឲ្យមានការធាក់ពីខាងក្នុងចេញមកចុះខ្ញុំនឹងប្រឈមមុខតទល់ដោយញញឹមខ្ញុំនឹងមិនចេញពីជំរំនេះឡើយនេះនឹងបានជាជំនួយច្រើនណាស់តមកមានសត្រូវផ្សេងទៀតឥឡូវនេះអ្នកនៅទីនេះពេញ24ម៉ោងអ្នកឃើញថាអ្នកឥតទទួលទានបាយពេលល្ងាចទេដូច្នេះថ្ងៃស្អែកពេលពិសាបាយថ្ងៃត្រង់ប្រហែលជាអ្នកចាំបានពេលបាយល្ងាចរបស់អ្នកថានៅទីនេះខ្ញុំឥតទទួលទានបាយល្ងាចទេខ្ញុំធ្លាប់តែទទួលបាយថ្ងៃត្រង់និងបាយល្ងាចអស់ពេញមួយចានហេតុអ្វីក៏មិនយកបាយល្ងាចរបស់ខ្ញុំផងខ្ញុំត្រូវតែយក2ចានគ្រូខ្ញុំតែងមានប្រសាសន៍ថាអ្នកត្រូវតែច្បាំងក្នុងលានចម្បាំងខ្លួនឯងផ្ទាល់ដើម្បីច្បាំងក្នុងលានចម្បាំងខ្ញុំត្រូវតែមានកម្លាំងឲ្យខ្លាំងល្មមគ្រប់គ្រាន់ហេតុអ្វីក៏មិនយកបាយ3ចានទៅមិនបានទេនេះមានគ្រោះថ្នាក់អ្នកមិនអាចចម្រើនកម្មដ្ឋានបានទេបើអ្នកធ្លាប់ទទួលទានបាយពេញមួយចានគួរពិសាត្រឹមតែ3/4បានហើយទុកក្រពះបាយឲ្យនៅទទេ1/4ចំណែកក្នុង24ម៉ោងនោះទើបអ្នកអាចចម្រើនកម្មដ្ឋានបានដោយត្រឹមត្រូវល្អមិនត្រូវបំពេញក្រពះឲ្យពេញទេការបំពេញក្រពះឲ្យពេញពេកនាំឲ្យមានបញ្ហាកើតឡើងបើមិនដូច្នោះទេមានសត្រូវទទួលទានឲ្យឆ្អែតហួសប្រមាណនិងយកកម្លាំងមកគ្របសង្កត់នៅលើអ្នកមិនអាចចម្រើនកម្មដ្ឋានបានឡើយមានសត្រូវមួយទៀតពីម្សិលមិញខ្ញុំបាននិយាយថាអ្នកអាចទំរេតខ្លួនដេកបានកាលណាអ្នកដឹងថាអស់កម្លាំងណាស់នោះមានកម្រិតថាអ្នកអាចទំរេតខ្លួនដេកបានត្រឹមតែ5នាទីទេកុំឲ្យលើសពីនេះទៀតឯការប្រាស់ខ្លួនដេកអ្នកដឹងថាពេញចិត្តណាស់ជាការល្អមើលចោះទោះបីប្រាស់ខ្លួនដេកក៏ខ្ញុំមានសតិដឹងដង្ហើមរបស់ខ្ញុំតើហេតុអ្វីក៏មានការកម្រិតនេះលោកគ្រូបាននិយាយថាមនុស្សរមែងងងុយដេកចំណែកខ្ញុំឥតងងុយដេកសោះមានតែមនុស្សល្ងងទេដែលងងុយដេកខ្ញុំជាមនុស្សប្រកបដោយបញ្ញាបំផុតគ្រប់គ្នាសតតែគិតថាខ្លួនជាបណ្ឌិតខ្ញុំឥតងងុយដេកទេគួរតែខ្ញុំប្រាស់ខ្លួនដេកតែ10នាទីមិនអីទេខ្ញុំនៅតែមានសតិដឹងខ្យល់ដង្ហើមរំលងបាន15នាទី20នាទីកន្លះម៉ោងអ្នកចាប់ផ្ដើមស្រមុកកាលណាអ្នកស្រមុកមនុស្សដែលនៅចិត្តអ្នកឬអ្នកស្រមុកក៏គិតថាអោគួរតែស្រមុកដែរម្នាក់ទៀតក៏តាំងស្រមុកដែរជំរំទាំងមូលក៏ទៅជាជំរំស្រមុកទាំងអស់អ្នកអញ្ជើញមកទីនេះត្រូវឲ្យមានសតិដឹងឲ្យភ្ញាក់រលឹកឲ្យវាងវៃគ្រប់ពេលវេលាមើលចោះតើមានអ្វីកើតឡើងគឺជាមានសត្រូវមួយធំដែលមានជ័យជំនះលើអ្នកមិនត្រូវបណ្ដោយឲ្យការងងុយដេកនេះមានជ័យជំនះលើអ្នកបានឡើយកាលណាអ្នកដឹងថាងងុយដេកចូលដល់ដង្ហើមត្រង់ខ្លាំងបន្តិចដើម្បីឲ្យបាត់ងងុយដេកបើមិនបានជោគជ័យទេត្រូវស្រោចទឹកត្រជាក់បន្តិចលើភ្នែកបើនៅតែមិនបានជោគជ័យទៀតហើយបើត្រូវពេលដែលត្រូវអង្គុយសមាធិ1ម៉ោងជាប់ចូលក្រោកឡើងឲ្យបានប្រហែល5នាទីនៅពេលកំពុងឈរត្រូវតែមានសតិដឹងទៀតរួចអង្គុយចុះបើក្រៅពីពេលអង្គុយថម1ម៉ោងទេអញ្ជើញចេញទៅដើរចង្ក្រមខាងក្រៅបន្តិចឲ្យបាន5នាទីដោយត្រូវឲ្យមានសតិដឹងខ្យល់ដង្ហើមរួចអញ្ជើញត្រឡប់មកអង្គុយថវិញចូលច្បាំងតទល់នឹងមានសត្រូវនេះចូលកុំឲ្យវាមានជ័យជំនះលើអ្នកបានបើមិនដូច្នេះទេអ្នកមិនអាចចម្រើនលូតលាស់ក្នុងមាគ៌ាបានឡើយនៅមានសត្រូវមួយទៀតគេតម្រូវឲ្យអ្នករក្សាអរិយធម៌ស្ងប់ស្ងាត់ឲ្យជាប់នៅក្នុងបច្ចេកទេសនេះការរក្សាអរិយធម៌ស្ងប់ស្ងាត់ឲ្យពេញលក្ខណៈជាការសំខាន់ណាស់អ្នកត្រូវធ្វើការវះកាត់ចិត្តឲ្យបានជ្រៅបំផុតហើយមិនមានចលនាកម្រើកចិត្តដធ
មដោយគំនិតគិតដោយគំនិតរវើរវាយនឹងការយល់សប្តិទាំងអស់នោះអ្នកមិនអាចចូលទៅដល់ថ្នាក់ចិត្តយ៉ាងជ្រៅបានឡើយអ្នកត្រូវធ្វើចិត្តឲ្យស្ងប់ប្រសិនបើអ្នកនិយាយជាមួយអ្នកណាម្នាក់បន្ទាប់ពីការនិយាយនោះមកអ្នកអង្គុយចម្រើនកម្មដ្ឋានពេលនោះរឿងជាច្រើនដែលជាប់តាក់ទងនឹងការនិយាយនោះនឹងចេះតែលេចចេញមកក្នុងចិត្តអ្នកបានអង្រុនចិត្តអ្នកឲ្យរង្គើនៅត្រង់ថ្នាក់យ៉ាងជ្រៅដែលជារឿងច្រើនទៀតដែលឥតជាប់តាក់ទងនឹងការនិយាយនោះចេះតែលេចចេញមកដែរដោយបានភាវនាមួយថ្ងៃអ្នកបានសម្គាល់ឃើញហើយថាតើចិត្តនិយាយបបាច់បបោចយ៉ាងណាចិត្តអ្នកគ្មានអ្វីក្រៅពីភាពបបាច់បបោចដែលចេះតែបបាច់បបោចឥតឈប់ឈរចិត្តនឹងបបាច់បបោចកាន់តែច្រើនទៀតអ្នកបានផ្ដល់ចំណីថែមទៀតទៅឲ្យចិត្តបបាច់បបោចនេះដោយសន្ទនាជាមួយសិស្សដទៃទៀតអ្នកគ្មានត្រូវការសន្ទនាទៀតទេអ្នកមិនមែនគ្រាន់តែធ្វើឲ្យខ្លួនឯងមានទុក្ខប៉ុណ្ណោះទេអ្នកថែមទាំងធ្វើឲ្យអ្នកដទៃមានទុក្ខដែរព្រោះកាលណាអ្នកនិយាយអ្នកមិនអាចនិយាយជាមួយខ្យល់ជាមួយជញ្ជាំងបានទេអ្នកត្រូវតែនិយាយជាមួយអ្នកណាម្នាក់ដែលជាយោគីផងគ្នាពេលនោះអ្នកបានផ្ដល់ចំណីដូចគ្នាកាន់តែច្រើនណាស់ទៀតទៅឲ្យមនុស្សនោះដែរចិត្តរបស់មនុស្សនោះនឹងបបាច់បបោចដែរអ្នកមុខជាមិនអាចប្រតិបត្តិឲ្យត្រឹមត្រូវបានទេអ្នកធ្វើឲ្យមនុស្សដទៃមានទុក្ខទោសអ្នកទាំងពីរអ្នករមែងជជែកគ្នានៅត្រង់ទីណាមួយដែលអ្នកដទៃកំពុងចម្រើនកម្មដ្ឋានប្រកបប្រជាដែលនឹងត្រូវបានរំខានពីមនុស្សទាំងពីរអ្នកនោះអ្នកបានធ្វើឲ្យមនុស្សដទៃមានទុក្ខទោសការស្ងប់ស្ងាត់កុំនិយាយស្ដីសំខាន់បំផុតត្រូវរក្សាភាពស្ងប់ស្ងាត់ឲ្យពេញលក្ខណៈជាការពិតបើមានចំណោទណាមួយដែលជាប់តាក់ទងនឹងបច្ចេកទេសសូមអញ្ជើញទៅជួបគ្រូឬគ្រូជំនួយរបស់អ្នកដើម្បីពិគ្រោះជាមួយគាត់ឲ្យបានញឹកញាប់តាមចូលចិត្តក៏មិនអ្វីដែរឬបើមានបញ្ហាតាក់ទងនឹងក្រុមអភិបាលអ្នកអាចនិយាយបានខ្លះជាមួយក្រុមអភិបាលនោះដែរប៉ុន្តែក្នុងចំណោមសិស្សផងគ្នាត្រូវរក្សាភាពស្ងប់ស្ងាត់ឲ្យពេញលក្ខណៈការស្ងប់ស្ងាត់មិនមែនត្រឹមតែថ្នាក់វាចាទេប៉ុន្តែត្រឹមថ្នាក់កាយដែរមិនត្រូវតាក់ទងគ្នាដោយចោលកន្ទុយភ្នែកមើលដោយកាយវិការដោយអានសៀវភៅដោយសរសេរសម្បត្តិឡើយត្រូវខំថែរក្សាខ្លួនឯងឲ្យនៅត្រឹមតែកម្រិតខ្លួនឯងផ្ទាល់ត្រូវសោយអារម្មណ៍ដឹងថាខ្លួននៅតែម្នាក់ឯងគត់នៅពេលដែលមានការវះកាត់ដ៏ម៉ត់ចត់កំពុងប្រព្រឹត្តទៅការតាក់ទងណាមួយជាមួយសិស្សដទៃមកជាផ្ដាល់ទុកទោសឲ្យហើយមានការសំហេតុផលធំមួយទៀតថាតើហេតុអ្វីបានជាយើងនិយាយទទូចជាច្រើនណាស់លើភាពស្ងប់ស្ងាត់ឲ្យពេញលក្ខណៈគ្រប់9ថ្ងៃនៅថ្ងៃទី10អ្នកនឹងនិយាយគ្នាបានដោយសេរីប៉ុន្តែសម្រាប់ពេល9ថ្ងៃត្រូវរក្សាភាពស្ងប់ស្ងាត់ឲ្យពេញលក្ខណៈ2ថ្ងៃម្សិលមិញអ្នកបានរក្សាសិល5នោះមិនមែនជាពិធីសាសនាឬពិធីទំនៀមទម្លាប់ទេសិល5នេះជាផ្នែកមួយរបស់បច្ចេកទេសសិល5ជាគ្រឹះរបស់បច្ចេកទេសដោយកម្មវិធីដ៏ធ្ងន់ធ្ងរតាំងពីព្រឹកព្រហៀមម៉ោង4 កន្លះរហូតដល់ម៉ោង9 កន្លះអ្នកគ្មានឱកាសនឹងធ្វើឲ្យសិក្ខាបទណាមួយដាច់ធ្លុះធ្លាយឡើយកាលណាអ្នកនិយាយគ្នាពិតណាស់អ្នកនឹងនិយាយបំភ្លើសរឿងអ្វីមួយឬក៏និយាយលាក់រឿងអ្វីមួយដូច្នេះយ៉ាងហោចណាស់អ្នកធ្វើឲ្យដាច់សិក្ខាបទមួយដែរកាលណាអ្នកធ្វើឲ្យដាច់សូម្បីសិក្ខាបទមួយគ្រឹះមុខជារង្គើតទៅមុខអ្នកមិនអាចចម្រើនសមាធិឲ្យបានត្រឹមត្រូវល្អឡើយនេះជាឧបសគ្គមិនឲ្យអ្នកអាចពង្រីកបញ្ញាឲ្យលូតលាស់ត្រឹមត្រូវល្អបានឡើយដូច្នេះមានសត្រូវមួយធំបានបិទស្ទះការចម្រើនជឿនលឿនអ្នកក្នុងមាគ៌ាហើយហេតុនេះត្រូវតែរក្សាភាពស្ងប់ស្ងាត់សម្រាប់9ថ្ងៃឲ្យពេញលក្ខណៈនេះបានជាជំនួយសំខាន់ណាស់ចំពោះអ្នកមានការព្រមានដ៏ហ្មត់ចត់មួយទៀតថាអ្នកត្រូវប្រគល់កាយថ្វាយខ្លួនអ្នកបានប្រគល់កាយថ្វាយខ្លួនរួចហើយដើម្បីសាកល្បងបច្ចេកទេសនេះដោយសត្វចិត្តដូច្នេះចូលពិនិត្យមើលថាក្នុងពេលស្ថិតនៅ10ថ្ងៃនេះ
ចូលកំលាយឡំបញ្ចូលបច្ចេកទេសណាមួយផ្សេងទៀតឲ្យសោះអ្វីដែលអ្នកបានប្រតិបត្តិពីអតីតកាលមកដោយឥតដាក់កំហុសចូលផ្អាកទុកចោលមួយអន្លើសិនចោះទោះបីជាអ្វីដែលអ្នកបានអានសៀវភៅអំពីកម្មដ្ឋានក៏ដោយចូលផ្អាកទុកទាំងអស់មួយអន្លើសិនចូលចម្រើនកម្មដ្ឋានឲ្យដូចគ្រូដែលបង្គាប់ឲ្យចម្រើនកុំបន្ថែមកុំបន្ថយអ្វីមួយឲ្យសោះពុំនោះសោតនឹងមានគ្រោះថ្នាក់អ្នករមែងធ្វើឲ្យមានគ្រោះថ្នាក់ដល់ខ្លួនឯងមានប្រភេទសមាធិជាច្រើនដែលប្រមូលអារម្មណ៍ឲ្យមូលត្រង់ស្រទាប់សើខាងលើរបស់ចិត្តបានល្អបំផុតជាស្រទាប់យ៉ាងស្ដើងល្អបំផុតយ៉ាងភ្លឺរលោងត្រង់ផ្ទៃលើសើរបស់ចិត្តអ្នកសប្បាយចិត្តណាស់ជាមួយសមាធិនេះប៉ុន្តែនេះជាប្រភេទសមាធិផ្សេងទាំងស្រុងតាំងពីដើមដំបូងមកអស់តាំងពីជំហានទី1ដែលអ្នកឈានដើរក្នុងមាគ៌ាអ្នកចាប់ផ្ដើមធ្វើការវះកាត់ចិត្តយ៉ាងជ្រៅនៅពេលដែលការវះកាត់ចិត្តកំពុងប្រព្រឹត្តទៅពេលនោះមានគ្រោះថ្នាក់ណាស់កាលណាជារឿងត្រូវតម្រៀបស្រទាប់ខ្លះនៅលើចិត្តជាស្រទាប់នេះឬជាស្រទាប់នោះគ្មានខុសគ្នាអ្វីទេប៉ុន្តែនៅពេលដែលអ្នកធ្វើការវះកាត់យ៉ាងជ្រៅពេលនោះនៅត្រង់ថ្នាក់ចិត្តយ៉ាងជ្រៅបំផុតភាពស្មុគស្មាញចាក់ឬគល់យ៉ាងជ្រៅកាលណាវាងើបឡើងទាំងប្រថុយគឺមានគ្រោះថ្នាក់ត្រូវតែជៀសវាងការអន្តរាយជៀសវាងគ្រោះថ្នាក់ចូលសាកល្បងបច្ចេកទេសនេះដោយសតចិត្តចូលផ្ដល់យុត្តិធម៌ឲ្យបច្ចេកទេសនេះឲ្យពេញលក្ខណៈចូលខំភាវនាឲ្យដូចដែលគ្រូបង្គាប់ឲ្យភាវនាសូមទាញឧទាហរណ៍មួយបញ្ជាក់មានមនុស្សម្នាក់ធ្លាប់តែជិះសេះខ្មៅមានគេជូនសេះសឲ្យជិះគាត់គិតថាបាទខ្ញុំនឹងសាកល្បងជិះសេះសលោមើលប៉ុន្តែប្រសិនបើគាត់ជាមនុស្សឆ្កួតគាត់មកជានិយាយថាខ្ញុំនឹងមិនលែងជិះសេះខ្មៅខ្ញុំទេខ្ញុំត្រូវដាក់ជើងម្ខាងលើសេះខ្មៅជើងម្ខាងទៀតលើសេះសឥឡូវនេះខ្ញុំនឹងសាកល្បងលោមើលធ្វើយ៉ាងនេះមានគ្រោះថ្នាក់ណាស់មនុស្សម្នាក់ទៀតធ្លាប់តែធ្វើដំណើរតាមទូករបស់គាត់មានគេជូនទូកមួយទៀតឲ្យជិះទូកនេះជិះស្រួលជាងលឿនជាងសូមអញ្ជើញសាកលោមើលគាត់ឆ្លើយថាបាទខ្ញុំនឹងសាកល្បងលោមើលខ្ញុំដាក់ជើងម្ខាងលើទូកខ្ញុំជើងម្ខាងទៀតលើទូកអ្នកនោះរឹតតែមានគ្រោះថ្នាក់ខ្លាំងណាស់ទៀតនេះនឹងរឹតតែមានគ្រោះថ្នាក់ច្រើនឡើងទៀតកាលណាអ្នកកំពុងប្រតិបត្តិបច្ចេកទេសដែលធ្វើការវះកាត់យ៉ាងជ្រៅរួចអ្នកលាយឡំបច្ចេកទេសខ្លះទៀតជាមួយផងរឿងនេះធ្លាប់កើតមានឡើងថាទោះបីមានការព្រមានម៉ត់ចត់យ៉ាងណាក៏ដោយក៏គង់តែមានសិស្សខ្លះរមែងបណ្ដោយខ្លួនឲ្យជាប់ក្នុងរបៀបលាយឡំបច្ចេកទេសដែលនាំឲ្យមានការលំបាកដល់គ្រូដើម្បីទាញសិស្សនោះឲ្យចេញផុតពីការលំបាកនោះដូច្នេះត្រូវជៀសវាងកុំធ្វើឲ្យមានការលំបាកបែបនេះសភាវធម៌អ្វីមួយរមែងកើតមានឡើងដោយអចេតនាបើមានមនុស្សណាម្នាក់ធ្លាប់តែប្រើពាក្យបរិកម្មខ្លះជាមួយសតិដឹងខ្យល់ដង្ហើមពេលណាអ្នកពិនិត្យមើលខ្យល់ដង្ហើមព្រោះមកពីទម្លាប់ចាស់ពាក្យបរិកម្មនោះរមែងលេចចេញមកប៉ុន្តែពេលណាអ្នកបានដឹងភ្លាមអ្នកត្រូវបំភ្លេចវាចោលទៅមិនត្រូវប្រើពាក្យបរិកម្មឈ្មោះក្នុងបច្ចេកទេសនេះឡើយត្រូវប្រើតែដង្ហើមសុទ្ធសាធហើយពេលក្រោយទៀតជួនកាលពាក្យបរិកម្មនោះលេចចេញមកទៀតត្រូវដកពាក្យបរិកម្មនោះចេញឲ្យផុតទៀតពេលនោះមកជាលែងមានគ្រោះថ្នាក់ដល់អ្នកឡើយប៉ុន្តែបើអ្នកលាយឡំបច្ចេកទេសដោយចេតនាពេលនោះអ្នកនឹងចូលកាន់តែយ៉ាងជ្រៅទៅក្នុងការលាយឡំនោះដែលអាចទៅជាមានទុក្ខទោសដ៏ខ្លាំងដូច្នេះចូលប្រយ័ត្នក្នុងពេលស្ថិតនៅទីនេះចូលចេះតែដកខ្លួនអ្នកឲ្យផុតស្រឡះពីគ្រោះថ្នាក់ចូលកុំឲ្យលងខ្លួនក្នុងគ្រោះថ្នាក់របៀបណាមួយឡើយចូលខំភាវនាដោយដែលគ្រូបង្គាប់ឲ្យភាវនាចូលសាកល្បងបច្ចេកទេសនេះដោយសត្វចិត្តក្រោយពេល10ថ្ងៃទៅអ្នកជាម្ចាស់លើខ្លួនអ្នកស្រាប់ហើយបើអ្នកយល់ឃើញថាបច្ចេកទេសនេះល្អសម្រាប់អ្នកចូលព្រមទទួលយកទៅប្រតិបត្តិរហូតអស់មួយជីវិតពុំនោះទេចូលបោះបង់ចោលទៅប៉ុន្តែពេលអ្នកនៅទីនេះចូលសាកល្បងមើលចូលផ្ដល់យុត្តិធម៌ដោយសត្វចិត្តចូលភាវនាឲ្យដូចដែលគ្រូបង្គាប់ឲ្យភាវនាចូលប្រើពេល9ថ្ងៃដែលនៅសល់នេះឲ្យបានល្អប្រសើរជាទីបំផុតចូលប្រើកលៈទេសៈដ៏អស្ចារ្យនេះឲ្យបានល្អប្រសើរបំផុត
ពិតជាការលំបាកណាស់ដើម្បីឆ្លៀតយកពេល10ថ្ងៃពីជីវភាពប្រកបដោយសកម្មយ៉ាងមមាញឹកគ្រប់យ៉ាងនេះចូលប្រើភាពផ្គត់ផ្គង់អ្វីៗដែលអ្នកបានទទួលដោយងាយនៅទីនេះឲ្យបានល្អប្រសើរជាទីបំផុតចូលប្រើបច្ចេកទេសដ៏អស្ចារ្យនេះប្រើប្រធរដ៏អស្ចារ្យនេះឲ្យបានល្អប្រសើរជាទីបំផុតដើម្បីសេចក្តីល្អដល់ខ្លួនអ្នកដើម្បីផលប្រយោជន៍ខ្លួនអ្នកដើម្បីរំដោះខ្លួនអ្នកឲ្យរួចផុតពីសេចក្តីទុក្ខដើម្បីរំដោះខ្លួនអ្នកឲ្យរួចផុតពីសង្យោជនៈកិលេសគឺគ្រឿងសៅមងសម្រាប់ចងសាទទុកពីខ្នោះខ្នៀងពីខ្សែច្រវាក់ពីកិលេសទាំងអស់ពីរាគៈទោសៈមោហៈចូលសប្បាយរីករាយជាមួយសន្តិភាពពិតប្រាកដសុខដុមរមនាពិតប្រាកដសេចក្តីសុខពិតប្រាកដសូមឲ្យលោកអ្នកទាំងអស់គ្នាបានសប្បាយរីករាយជាមួយសន្តិភាពពិតប្រាកដជាមួយសុខដុមរមនាពិតប្រាកដសេចក្តីសុខពិតប្រាកដភវៈទុសាពមង្គលាំងភវៈទុសាពមង្គលាំងភវៈទុសាពមង្គលាំងសាធុសាធុសាធុខ្ញុំអធិប្បាយពន្យល់បន្តិចអំពីពាក្យ2-3ម៉ាត្រដែលខ្ញុំបានសូត្រក្រោយពេលចប់ធម្មទេសនាដើម្បីជាផលប្រយោជន៍ដល់សិស្សថ្មីខ្ញុំបានសូត្រភវៈទុសាពមង្គលាំង3ដងបន្ទាប់មកសិស្សចាស់បានឆ្លើយតបថាសាធុសាធុចូលយល់ន័យរបស់ពាក្យនោះចូលកំទុកដូចជាពិធីសាសនាឬពិធីទំនៀមទម្លាប់ដែលឥតប្រយោជន៍ឡើយមានប្រពៃណីមួយដ៏ល្អណាស់នៅប្រទេសឥណ្ឌា25សតវត្សកន្លងមកហើយដែលមានជីវិតរស់នៅក្នុងប្រទេសឥណ្ឌាបានតែ5សតវត្សក្រោយពីព្រះពុទ្ធចូលបរិនិព្វានទៅក៏រលាយសាបសូន្យបាត់បង់អស់រលីងប៉ុន្តែប្រពៃណីនោះបានផ្សាយចូលទៅក្នុងប្រទេសជិតខាងទាំងឡាយដែលគេបានថែរក្សាទុកជាប្រពៃណីដ៏ល្អបំផុតតាមប្រពៃណីនោះថាប្រសិនបើបុគ្គលណាម្នាក់ប្រព្រឹត្តអំពើអ្វីមួយដោយកាយកម្មវចីកម្មឬមនោកម្មដែលជាអំពើល្អដល់អ្នកដទៃក្រោយពីបានធ្វើអំពើបែបនោះមកប្រកបដោយសេចក្តីសប្បាយរីករាយគេតែងសម្ដែងចេញពីដួងចិត្តគេថាសូមឲ្យសត្វទ្វលោកទាំងអស់បានប្រកបដោយសេចក្តីសុខសូមឲ្យសត្វទ្វលោកទាំងអស់បានទទួលផលប្រយោជន៍នេះជាន័យរបស់ពាក្យទាំងអស់នោះកាលណាខ្ញុំសូត្រភវៈទុសាពមង្គលាំងក្រោយពីបានស្ដាប់ពាក្យនេះសេចក្តីសមនោះរីករាយសប្បាយរមែងលេចចេញពីចិត្តរបស់បុគ្គលដែលបានស្ដាប់ថាមែនហើយយើងទាំងអស់គ្នាក៏សប្បាយរីករាយជាមួយអ្នកដែរយើងចង់ឲ្យសត្វលោកទាំងអស់បានប្រកបដោយសេចក្តីសុខដែរយើងសូមចែករំលែកបំណងល្អរបស់យើងចំពោះមនុស្សដទៃដែរហើយប្រកបដោយសេចក្តីសប្បាយរីករាយនេះលោកអ្នកបញ្ចេញវាចាព្រមគ្នាឡើងថាសាធុសាធុសាធុប្រពៃហើយបានធ្វើត្រឹមត្រូវល្អហើយប្រសិនបើលោកអ្នកសោយអារម្មណ៍ដូចនោះហើយប្រាថ្នាចង់ឆ្លើយតបថាសាធុនេះប្រកបដោយអារម្មណ៍សប្បាយរីករាយនេះក៏សូមអញ្ជើញធ្វើចោះបើមិនដូច្នោះទេសូមកំទុករឿងនេះគ្រាន់តែជាពិធីសាសនាឬទំនៀមទម្លាប់ឡើយលោកអ្នកអាចអញ្ជើញសម្រាប់ប្រហែល5នាទីរួចយើងចាប់ផ្ដើមទៀតសូមអញ្ជើញសម្រាប់ប្រហែល5នាទីចប់ធម្មទេសនាថ្ងៃទី1តែប៉ុណ្ណេះ